អរុនសុស្ដីលោកលោកស្រីអ្នកកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 7ព្រឹកកម្មវិធីព័ត៌មានដោយសឿងភិរៈអន្តរជាតិបានប្រឆាំងបារម្ភលើភាពត្រឹមត្រូវនៃការបោះឆ្នោតក្រោយរកឃើញថាទឹកថ្នាំពណ៌ខ្មៅលោកជ្រះលោកហ៊ុនសានសរសើរការប្ដូរផ្ដាំរបស់ចិនបង្កើតនយោបាយផ្លូវមួយខ្សែក្រវ៉ាត់មួយ ក្រុមហ៊ុនចឹងទៀមទីឲ្យបញ្ជូនខ្លួនជនសង្ស័យលោកធ្វើគៀតលោកគឹមចុងអ៊ុនលោកដូណាល់ត្រាំកំពុងដើរជាន់តានរបស់លោកនីសុនអេរីស៊ីអ្នកនាំពាក្យបន្ទប់ស្ថានភាពសម្រាប់ការបោះឆ្នោតបានលើកឡើងពីក្តីព្រួយបារម្ភរបស់ខ្លួនចំពោះភាពត្រឹមត្រូវនៃការបោះឆ្នោតឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាខាងមុខបន្ទាប់ពីកោចបបានទទួលស្គាល់ថាទឹកថ្នាំពណ៌ខ្មៅដែលបញ្ជាទិញពីប្រទេសឥណ្ឌាលោកជ្រះ ប៉ុន្តែយ៉ាងណាក្តីមន្ត្រីសង្គមស៊ីវិលបានកោតសរសើរពីភាពក្លាហានរបស់កោជបខណៈដែលមន្ត្រីគណៈបកប្រឆាំងបានអះអាងថាគេមិនអាចឈ្លោះទៅមុខបានទេបើទឹកថ្នាំពណ៌ខ្មៅលុបជះនោះវាសំណប់លំអិតព័ត៌មាននេះ បន្ទប់ស្ថានភាពសម្រាប់ការបោះឆ្នោតមកពីភាគីក្រុមអង្គការសង្គមស៊ីវិលក្រុងនឹងជួបប្រជុំគ្នានៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះបន្ទាប់ពីមានការរកឃើញថាគម្រោងទឹកថ្នាំពណ៌ខ្មៅដែលកោះជួបបោះក្រុងនឹងប្រើប្រាស់សម្រាប់ការបោះឆ្នោតឃុំសង្កាត់ខាងមុខលោកជ្រះ លោកសំគុណធីមីប្រធានអង្គការក្រុមមើលការបោះឆ្នោតនិច្វិចនិងជាអ្នកនាំពាក្យបន្ទប់ស្ថានភាពសម្រាប់ការក្រុមមើលការបោះឆ្នោតនេះបានលើកឡើងពីការព្រួយបារម្ភរបស់ខ្លួនចំពោះភាពត្រឹមត្រូវនៃការបោះឆ្នោតខាងមុខបន្ទាប់ពីការពិសោធន៍ដោយកោះជបបខ្លួនឯងបានរកឃើញថាទឹកថ្នាំពណ៌ខ្មៅដែលគេបញ្ជាទិញមកពីប្រទេសឥណ្ឌានោះបានលុបជ្រះដោយសារតែការប្រើប្រាស់ថ្នាំអ៊ុតសក់ឬក៏ថ្នាំលាបក្រចកជាដើមកោះជបបបានធ្វើពិសោធន
ដែលមានការប្រើប្រាស់ទឹកថ្នាំពណ៌ខ្មៅថ្មីនេះមានសារធាតុស៊ីលវើនីត្រាតដែលជាសារធាតុលុបមិនជ្រះចំនួន25%និងរយៈពេលភាពងាប់នៃទឹកថ្នាំថ្មី ទោះជាយ៉ាងនេះក្តីអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពុធាបានលើកឡើងថាកោជបនៅមានយន្តការត្រួតពិនិត្យផ្សេងទៀតដែលធានាថាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខនេះជន់ខើខូចនិងមិនអាចបោះឆ្នោតបានលើសពី1ដងនោះឡើយ ប៉ុន្តែមន្ត្រីគណៈបកប្រឆាំងលោកស្រីមួសុខូកំពុងស្វែងរកឲ្យកូចុបោធានាចំពោះមុខប្រជាពលរដ្ឋនិងម្ចាស់ឆ្នោតពីយន្តការនិងនីតិវិធីថ្មីចំពោះការធានាអាហាងនេះលោកស្រីបានលើកឡើងថាគេមិនអាចឈ្មោះទៅមុខបានទេបើទឹកថ្នាំពណ៌ខ្មៅនេះត្រូវបានរកឃើញថាលោកច្រេះនោះ សូមបញ្ជាក់ថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបបានបញ្ជាទិញរួចហើយនៅទឹកថ្នាំលុបមិនជ្រះមកពីប្រទេសឥណ្ឌាចំនួន 46,513 លោករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃព្រហស្បតិ៍មិញបានអញ្ជើញបាក់វេទិកាសេដ្ឋកិច្ចពិភពលោកស្ដីពីអាស៊ានឆ្នាំ2017ដែលប្រារព្ធធ្វើនៅសន្តិការគីសុខាក្នុងរាជធានីភ្នំពេញនៅក្នុងសន្ទរកថាបាក់វេទិកាលោកហ៊ុនសែនបានលើកឡើងអំពីការរីកចម្រើនដ៏ឆាប់រហ័សនៃប្រព័ន្ធបច្ចេកវិទ្យានិងឌីជីថលក៏ដូចជាការប្រឈមនានាដែលលោកបញ្ជាក់ថាអាស៊ានត្រូវតែរួមគ្នាពុះពីជំនះបញ្ហាទាំងនោះមានជាអាចការកើនឡើងនៅចរន
ដែលមានការបំពេញបំណងប្រាថ្នាចង់បានតំបន់មួយចំនួននិងភាពមិនប្រកបប្រជានៃសេដ្ឋកិច្ចពិភពលោកតាមរយៈសំណួររបស់អ្នកសារព័ត៌មានលោកនាយករដ្ឋមន្ត្រីក៏បានឆ្លៀតឱកាសកោតសរសើរយ៉ាងខ្លាំងចំពោះគំនិតផ្ដួចផ្ដើមរបស់ចិនតាក់ទងទៅនឹងយុទ្ធសាស្ត្រផ្លូវមួយខ្សែក្រវ៉ាត់មួយផ្លូវសូត្រនិងផ្លូវសូត្រសមុទ្រសតវត្សទី21មួយផងដែរជាគំនិតផ្ដួចផ្ដើមដែលលោកចាត់ទុកថាផ្ដល់ប្រយោជន៍យ៉ាងមហិមា
ពួកប្រដៅរបស់ចិត្តហើយក៏កោតសរនៅសកម្មភាពពិតប្រកបរបស់ចិត្តហើយសូមអ្នកទាំងឡាយកុំចោទប្រកាន់ខ្ញុំថាខ្ញុំមាននិន្នាការតរប់ចិត្តអីតែត្រូវកត់សម្គាល់ឲ្យឃើញនៅការចេះឲ្យមួយនៅត្រង់ថាយើងលើកបញ្ហាពិតប្រកបមួយ
ដែលបានបង្កើតនៅក្នុងឆ្នាំ1980បានកើតនៅក្នុងឆ្នាំ1980នៅពេលសេដ្ឋកិច្ចហិរញ្ញវត្ថុពិភពលោកបានកើតនៅក្នុងឆ្នាំ1980នេះនៅតែរំងព្រោះសិនបើសេដ្ឋកិច្ចចិនដួលរលំក្នុងពេលតែមួយជាមួយនឹងអាមេរិកនិងអឺរ៉ុបប្រហែលជាពិភពលោកនេះ ជួបការលំបាកចិនមិនតាំងតែដោះស្រាយសេដ្ឋកិច្ចខ្លួនឯងទេក៏ប៉ុន្តែចិនបានជួយដល់តំបន់អាស៊ានជួយដល់តំបន់ផ្សេងទៀតរាប់ទាំងជួយទៅដល់អឺរ៉ុបដើម្បីសងគ្រោះសេដ្ឋកិច្ចនៅអឺរ៉ុបហើយក៏ជាផ្នែកនៃក្បាលម៉ាស៊ីននៃកម្លាំងសេដ្ឋកិច្ចសកលនៅឡៃអាស៊ានបានទទួលផលប្រយោជន៍ពីទំនាក់ទំនងក្នុងភាពជាដៃគូយុទ្ធសាស្ត្រប្រវាងអាស៊ានចិនអាស៊ានជាអ្នកទទួលផលប្រយោជន៍ ដោយសារតែអាស៊ាននាំចេញទៅកាន់ប្រទេសចិនមានទំហំច្រើនជាងនាំចេញពីចិនមកកាន់អាស៊ានព្រោះអាស៊ានមានប្រជាជនត្រឹមតែជាង600លានអ្នកក្នុងពេលដែលចិនមានប្រជាជនជាង1,300លាននាក់ដូច្នេះវាច្បាស់ណាស់ថា ផលប្រយោជន៍ទាំងសងខាងតែអ្នកដែលបានទទួលផលប្រយោជន៍ធំជាងគេគឺបណ្ដាប្រទេសអាស៊ានទាំងនេះនាំចំណាត់ដំណងដៃគូយុទ្ធសាស្ត្ររវាងអាស៊ានខ្ញុំនឹងទៅចូលរួមនៅសន្និសីទនៅថ្ងៃទី 14-15ខាងមុខនេះហើយបន្តទៅខ្ញុំក៏នឹងទស្សនកិច្ចនៅឯពេលនោះកិច្ចព្រមព្រៀងជាដកដែលជិត20ត្រូវបានចុះហត្ថលេខា បន្ទាប់ពីកិច្ចព្រមព្រៀងមួយចំនួនធំត្រូវបានចុះហត្ថលេខានៅភ្នំពេញអាស៊ានត្រូវការថវិការប្រមាណជា70,000,000,000ដុល្លារដើម្បីអភិវឌ្ឍនិងលើកកម្ពស់ហេដ្ឋារចនាសម្ព័ន្ធរបស់ខ្លួនឲ្យធានាបាននូវការអភិវឌ្ឍសេដ្ឋកិច្ចប្រកបដោយនិរន្តរភាពដោយក្នុងនោះ9,000,000,000ត្រូវការជាចាំបាច់សម្រាប់ការវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធនៅអាស៊ីការបង្ហាញតួលេខនេះត្រូវបានលើកឡើងនៅក្នុងវេទិកាសេដ្ឋកិច្ចពិភពលោក
ដល់ការចិញ្ចឹមជ្រូកនៅក្នុងស្រុកក្រុមហ៊ុននាំចូលជ្រូកពីវៀតណាមមួយចំនួនបានប្រកាសទាត់ចោលការចោលប្រកាន់របស់សមាគមអ្នកចិញ្ចឹមជ្រូកកម្ពុជានៅក្នុងសន្និសីទសារព័ត៌មាននៅថ្ងៃប្រហ័នម្សិលមិញលោកអុកញ៉ាប៊ុតចន្ទធូប្រធានក្រុមហ៊ុនចន្ទធូមានជ័យ Import Export ចំនួនដល់400ក្បាលឯងអង្គការជំសុខគាត់400ហាសក្បាលលើគេ500ក្បាលដល់ថ្ងៃដល់បែបគុំពេញខែ60ទៅត្រូវការរបស់ជាបរដ្ឋនៅរាជធានីភ្នំពេញនិងបណ្ដាខេត្តមួយចំនួនដែលគាត់ខ្វះហើយការនាំចូលមួយលើកគឺយើងមានលិខិតដឹកជញ្ជូនលិខិតអនុញ្ញាតប្រមាណក្បាលហើយឡានលេខប្រមាណមានលិខិតបញ្ជាក់គុណភាពសត្វពីប្រទេសនាំចូលរបស់ជំនាញពេទ្យសត្វរបស់គេបញ្ជាក់មកថាជួងនឹងគាត់អត់ឈឺអត់អីយ៉ាងគាត់មានងាំចូលបានហើយមកយើងដល់
ហើយគាត់ទៅចាប់ពីខាងអត់ខុកទៀតឥឡូវគេឲ្យទៅសិនហើយគេបងតកល់លុយគាត់អត់បងមកគាត់ដល់មក
ដែលមានការប្រមាណសត្វប្រមាណ 4000 ក្បាលក្នុងមួយថ្ងៃប៉ុន្តែកម្ពុជាខ្លួនអាចផ្គត់ផ្គង់បានតែ50%ទៅ60%នៃតម្រូវការតែប៉ុណ្ណោះ លោកមីវិរិតអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានអាជ្ញាធរជាតិប្រជុំប្រឆាំងគ្រឿងញៀនការពីថ្ងៃទី10ឧសភាបានសម្ដែងក្តីព្រួយបារម្ភចំពោះការកើនឡើងនៃការដាំដំណាំអាភៀនក្នុងប្រទេសមហាអនុដំបន់ទន្លេមេគង្គរួមមានកម្ពុជាចិនឡាវៀតណាមថៃនិងភូមាការព្រួយបារម្ភនេះនៅចំពេលដែលពិភពលោកចាត់ទុកអាភៀនជាគ្រឿងញៀនស្របច្បាប់ថ្លែងនៅក្នុងកិច្ចប្រជុំរវាងប្រទេសក្នុងមហាអនុដំបន់ទន្លេមេគង្គលោកមីវិរិតបានបន្តថា ពេលបច្ចុប្បន្ននេះយើងបាននឹងពិនិត្យឃើញថាបណ្ដាប្រទេសទាំងអស់បានទទួលស្គាល់បញ្ហាគ្រឿងញៀនទាក់ទងទៅនឹងការប្រើប្រាស់គ្រឿងញៀនបានបន្តរីករាលដាលហើយម្នាក់ៗត្រូវតែរិះរកគ្រប់មធ្យោបាយនិងវិធានការក្នុងការដោះស្រាយទប់ស្កាត់ នៅថ្ងៃប្រហ័សម្សិលមិញកូរ៉េខាងជើងបានធ្វើការទៀមទាឲ្យមានការចាប់បញ្ជូនខ្លួនជនសង្ស័យនៅក្នុងការលបធ្វើឃាតលោកគីមចុងអ៊ុនដើម្បីយកមកកាត់ទោសនេះគឺជាការបញ្ជាក់សារជាថ្មីនៃការចោទប្រកាន់ដែលកូរ៉េខាងជើងបានធ្វើកាលពីសប្តាហ៍មុនដែលថាភ្នាក់ងារចារកិច្ចអាមេរិកនិងកូរ៉េខាងត្បូងមានគម្រោងការលបធ្វើឃាតលោកគីមចុងអ៊ុនយើងស្ដាប់សេចក្តីណា ការិយាល័យរដ្ឋអាជ្ញាកូរ៉េខាងជើងនឹងធ្វើការស្នើសុំជាផ្លូវការឲ្យមានការចាប់ខ្លួនអ្នកក្រិតជនដើម្បីបញ្ជូនឲ្យមកទទួលការកាត់ទោសតាមច្បាប់របស់កូរ៉េខាងជើងនេះគឺជាការអះអាងរបស់អនុរដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងនៅចំពោះមុខមន្ត្រីការទូតបរទេសនិងអ្នកសារព័ត៌មាននៅក្នុងទីក្រុងភ្យុងយ៉ាងហើយដែលត្រូវបានដកស្រង់សម្ដីដោយទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួនៅថ្ងៃប្រហ័ស ក៏ប៉ុន្តែនៅក្នុងសេចក្តីថ្លែងការណ៍នេះកូរ៉េខាងជើងបានបញ្ជាក់ឲ្យបានច្បាស់លាស់ទេថាតើជនសង្ស័យដែលកូរ៉េខាងជើងទាមទារឲ្យចាប់បញ្ជូនខ្លួននេះជានរណាខ្លះមានគ្នាប៉ុន្មានអ្នកហើយកំពុងស្ថិតនៅឯណាពិតប្រាកដកូរ៉េខាងជើងគ្រាន់តែបានលើកឡើងថាខ្លួននឹងតាមប្រមាណជនសង្ស័យអស់ទាំងនេះមិនថាពួកគេទៅលាក់ខ្លួននៅកន្លែងណានោះទេ គួររំលឹកឡើងវិញថាការចោទប្រកាន់ទីគម្រោងការលើកធ្វើឃាតលោកគីមចុងអ៊ុនត្រូវបានកូរ៉េខាងជើងធ្វើឡើងកាលពីសប្តាហ៍មុនតាមរយៈសេចក្តីប្រកាសចុះផ្សាយដោយទីភ្នាក់ងារព័ត៌មានរដ្ឋក្រសួងសន្តិសុខជាតិកូរ៉េខាងជើងបានអះអាងថាការធ្វើឃាតលោកគីមចុងអ៊ុននេះក្រុមធ្វើឡើងដោយប្រើសារធាតុគីមីហើយថាទីភ្នាក់ងារចារកិច្ចអាមេរិកនិងកូរ៉េខាងត្បូងគឺជាអ្នកនៅពីខាងក្រោយ ឆ្លើយតបទៅនឹងការចាប់ប្រកាន់នេះទីភ្នាក់ងារចារកិច្ចកូរ៉េខាងត្បូងបានលើកឡើងថាអ្វីដែលកូរ៉េខាងជើងបានលើកឡើងគឺជាការចាប់ប្រកាន់ដោយគ្មានមូលដ្ឋានចំណែកពីខាងសហរដ្ឋអាមេរិកវិញទាំងទីភ្នាក់ងារចារកិច្ច CER និងកាស៊ីតាវីមានសុទ្ធតែបានបដិសេធមិនធ្វើអត្ថាធិប្បាយអ្វីទាំងអស់ចំពោះការចាប់ប្រកាន់របស់កូរ៉េខាងជើងក៏ប៉ុន្តែការពិតថ្ងៃពុធកន្លងទីនេះទីភ្នាក់ងារ CER ទើបនឹងបានប្រកាសឲ្យដឹងជាសាធារណៈថាខ្លួនបានបង្កើតក្រុមពិសេសមួយដែលមានសមាជិកចម្រុះមកពីគ្រប់ជំនាញទាំងអស់ ហើយមានបេសកកម្មតាមដានវាតម្លៃនិងរូបវិធីទប់ទល់ទៅនឹងការគម្រាមកំហែងពីកម្មវិធីនុយក្លេអ៊ែរនិងមីស៊ីលបាលីស្ទិករបស់កូរ៉េខាងជើង ទីភ្នាក់ងារចារកិច្ចអាមេរិកNSA បានដឹងថារុស្ស៊ីគឺជាអ្នកនៅពីក្រោយការវាយប្រហារតាមអ៊ីនធឺណិតទៅលើគណៈបកអរបស់លោកអេម៉ានុយអែលម៉ាក្រុងកាលពីថ្ងៃសុក្រសប្តាហ៍មុនពីថ្ងៃមុនការបោះឆ្នោតប្រធានាធិបតីបារាំងប្រមុខដឹកនាំទីភ្នាក់ងារNSA ក៏បានអះអាងផងដែរថានៅពេលនោះអាមេរិកបានដឹងពីប្រតិបត្តិការវាយប្រហារតាមអ៊ីនធឺណិតនេះហើយបានជូនដំណឹងទៅប្រទេសបារាំង បន្ទាប់ពីក្រុងវ៉ាស៊ីនតោនលោកប្រមុខរដ្ឋអំណាចប៉ាឡេស្ទីនបានអញ្ជើញមកដល់ក្រុងមូស្គូក្នុងសប្តាហ៍មុនគាត់បានទទួលជួបដោយលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំហើយថ្ងៃប្រហ័សដប់មួយឧសភាម្សិលមិញគាត់ជួបសន្ទនាជាមួយមេដឹកនាំរុស្ស៊ីលោកវ្លាឌីមៀពូទីននៅឯនីវីស្ថានជាក្រុងសូឈីសមាត់សមុទ្រខ្មៅរុស្ស៊ីដែលជាសម្ព័ន្ធមិត្តចាស់ឆ្នាំរបស់រដ្ឋអំណាចប៉ាឡេស្ទីនឥឡូវ
ប្រធានស្ដីទី FBI និងមន្ត្រីស៊ើបការសម្ងាត់ជាន់ខ្ពស់ជាច្រើនរូបទៀតបានទៅបង្ហាញខ្លួននៅមុខគណៈកម្មាធិការស៊ើបអង្កេតរបស់ប្រសិទ្ធីអាមេរិកការបង្ហាញខ្លួននេះគឺបន្ទាប់ពីប្រធានស្ដីអាមេរិកលោកដូណាល់ ត្រាំប៍បានបណ្ដេញប្រធានទីភ្នាក់ងារស៊ើបការសម្ងាត់របស់ FBI លោកជេមខមីសខណៈដែលលោកកំពុងស៊ើបស្ដីអំពីការលុបដៃរបស់រុស្ស៊ីមកលើការបោះឆ្នោតនៅសហរដ្ឋអាមេរិក ក្រោយការបណ្ដេញចេញលោកត្រាំប៍បានអះអាងប្រថាប្រធានទីភ្នាក់ងារលោកជេមខមីធ្វើការមិនបានល្អ
ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនៅតែរងភ្លៀងរិះគន់បន្ទាប់ពីលោកបានបណ្ដេញនាយកអេសប៊ីអាយចេញពីដំណែងយ៉ាងទាន់ហន់នៅថ្ងៃអង្គារកន្លងទៅលោកប្រធានាធិបតីដូណាល់ត្រាំបានអះអាងថាលោកជេមខមីត្រូវបានបណ្ដេញចេញដោយសារតែលោកគ្មានសមត្ថភាពដឹកនាំស្ថាប័នស៊ើបអង្កេតរបស់អេសប៊ីអាយតទៅទៀតប៉ុន្តែប្រព័ន្ធផ្សព្វផ្សាយអាមេរិកទូទាំងរួមទាំងសមាជិកសភាអាមេរិក ជាផ្ទុយទៅវិញថាលោកជេមខមីត្រូវលោកដូណាល់ត្រាំដកហូតចេញពីដំណែងដោយសារតែលោកកំពុងស៊ើបអង្កេតលើទំនាក់ទំនងរុស្ស៊ីជាមួយមនុស្សដែលធ្វើការឲ្យលោកដូណាល់ត្រាំនៅក្នុងអំឡុងយុទ្ធនាការឃោសនាបោះឆ្នោតសមាជិកសភាមកពីគណៈបកប្រជាធិបតេយ្យបានប្រៀបធៀបលោកដូណាល់ត្រាំទៅនឹងអតីតប្រធានាធិបតីរីឆាដនិចសុនដែលបានដកបញ្ឈរជើងរដ្ឋអាជ្ញាពិសេសម្នាក់កាលពីឆ្នាំ1996យើងស្ដាប់ឈៀងបុប្ផា នៅឆ្នាំ1996លោកអតីតប្រធានាធិបតីរីឆាដនិចសុនបានដកហូតតំណែងរដ្ឋអាជ្ញាដែលបង្កើតឡើងជាពិសេសដើម្បីស៊ើបអង្កេតទៅលើរឿងអាស្រូវវ៉តធីហ្គេតនៅក្នុងរឿងអាស្រូវវ៉តធីហ្គេតនេះការស៊ើបអង្កេតជាច្រើនបានបង្ហាញថាលោកប្រធានាធិបតីនិចសុនមានជាប់ពាក់ព័ន្ធទៅនឹងការបញ្ជូនចោលឲ្យទៅចូលលួចនៅក្នុងទីស្នាក់ការរបស់គណៈបកប្រជាធិបតេយ្យ នៅរដូវក្តៅឆ្នាំ1996លោកប្រធានាធិបតីនិចសុនបានប្រកាសលាលែងចេញពីមុខតំណែងនៅមុនពេលដែលសភាប្រុងនឹងបោះឆ្នោតទម្លាក់លោកចេញពីតំណែងដោយសារតែរឿងអាស្រូវវ៉តធីហ្គេតនេះ33ឆ្នាំក្រោយរឿងអាស្រូវវ៉តធីហ្គេតលោកដូណាល់ត្រាំប្រធានាធិបតីមកពីគណៈបក្សសាធារណរដ្ឋដដានេះបានសម្រេចបណ្ដេញចេញពីតំណែងនាយក FBI ដែលកំពុងតែស៊ើបអង្កេតទៅលើរឿងអាស្រូវដែលនៅក្នុងនោះអាចមានជាប់ពាក់ព័ន្ធលោកដូណាល់ត្រាំ នៅក្នុងលិខិតជូនដំណឹងទៅលោកជេនខូមីលោកប្រធានាធិបតីដូណាល់ត្រាំបានសរសេរថាលោកសម្រេចតាមការស្នើរបស់រដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រដែលបង្ហាញថាលោកជេនខូមីគ្មានសមត្ថភាពធ្វើការកាសែតអាមេរិកនិងសមាជិកសភាមកពីគណៈបកប្រជាធិបតេយ្យវិញបញ្ជាសោះទៅលើអំណះអំណាងរបស់សិទ្ធិវិមាន ពីព្រោះថាលោកជេមខូមីនេះត្រូវបានបណ្ដេញចេញពីដំណែងបន្ទាប់ពីលោកទើបតែបានស្នើសុំក្រសួងយុទ្ធសាស្ត្រនៅថវិកាដើម្បីរើសមនុស្សបន្ថែមសម្រាប់ស៊ើបអង្កេតទៅលើទំនាក់ទំនងរវាងក្រុមឃោសនាបោះឆ្នោតរបស់លោកដូណាល់ត្រាំជាមួយនឹងរដ្ឋាភិបាលរុស្ស៊ីសម្រាប់សមាជិកសភាមកពីគណៈបកប្រជាធិបតេយ្យលោកដូណាល់ត្រាំនឹងគិតខុសបើសិនជាលោកដកលោកជេមខូមីដើម្បីបិទគុក FBI កុំឲ្យស៊ើបអង្កេតទៅលើក្រុមការងាររបស់លោកដូណាល់ត្រាំនោះនៅក្នុងពេលរងចាំការតែងតាំងប្រធាន FBI ថ្មី សភាអាមេរិកនៅតែបន្តស៊ើបអង្កេតពីតួនាទីរបស់រុស្ស៊ីនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីអាមេរិកដែលនៅក្នុងនោះមេរបស់លោកស្រី Hillary Clinton ត្រូវបានចោទអ៊ីនធឺណិតបញ្ចេញផ្សព្វផ្សាយដែលជាឱកាសហុចផលឲ្យលោកដូណាល់ត្រាំឈ្នះឆ្នោតប្រធានាធិបតី នៅឆ្នាំ 1974 ការស៊ើបអង្កេតទាំងរបស់អ្នកកាសែតហើយនិងរបស់សភាអាមេរិកបានឈានទៅបំភ្លឺការពិតមួយរហូតធ្វើឲ្យលោករីឆាដនិចសុនត្រូវបង្ខំចិត្តលាលែងចេញពីមុខតំណែងប្រធានាធិបតីតើរឿងអាស្រូវនេះនឹងអាចធ្វើលោកដូណាល់ត្រាំជួបវាសនាដោយលោករីឆាដនិចសុនដែរឬទេគេនឹងរងចាំមើលវគ្គបន្តទៀត វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកនាយនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅទៀតនេះលោកនាយនាងបានស្ដាប់ដំបូងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរៀបចំជូនដោយអេងកំហុងថ្ងៃនេះកំហុងលើកឡើងថាតើទឹកថ្នាំជ្រលក់ចង្អុលដៃលោកជះនាំឲ្យមនុស្សម្នាក់បោះឆ្នោតបាន 2 ដងដែរឬទេបន្ទាប់មកគឺជានីតិទស្សនព្រឹត្តិការណ៍កម្ពុជាខ្ញុំសុផលសូមជូនបទវិភាគស្ដីអំពីព្រះរាជពិធីត្រូវអភិរក្សតើការផ្សងប្រធ្នោគួររំពឹងផងដែរទៅលើស្ថានភាពជាក់ស្ដែងនៅក្នុងនីតិទស្សនព្រឹត្តិការណ៍ពិភពលោកលោកនាយនាងបានស្ដាប់ការឆាយាដែលនឹងអន្តរាគមន៍ជុំវិញលទ្ធផលនៃជំនួបប្រមុខការទូតរុស្ស៊ីជាមួយថ្នាក់ដឹកនាំសារព័ត៌មាននៅក្រុង Washington នៅនៅចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានាទីបទយកការរៀបចំជូនដោយខ្ញុំបាទព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាខោចបបានចេញមុខទទួលស្គាល់ថាទឹកថ្នាំសម្រាប់ជ្រលក់ចង្អុលដៃដើម្បីបញ្ជាក់ពីការបោះឆ្នោតរួចហើយអាចលុបជ្រះតាមរយៈការប្រើផលិតផលថែរក្សាសក់
បញ្ហានេះកំពុងធ្វើឲ្យគណៈបកប្រឆាំងនិងអង្គការសង្គមស៊ីវិលព្រួយបារម្ភក្លាចមនុស្សម្នាក់បោះឆ្នោតបានដល់ទៅ២ដងដោយសារតែការលៀងសម្អាតទឹកថ្នាំខ្មៅជ្រលក់ចងអល់ដៃនេះតែក៏ចុបបោះហ៊ានធានាថាបញ្ហានេះមិនអាចកើតឡើងបានទេព្រោះក៏ចុបបោះក៏មានបញ្ជីឈ្មោះបោះឆ្នោតត្រឹមត្រូវដែរសម្រាប់គណៈបកកម្មាធិការទុកចិត្តឬក៏ចុបបោះតើទឹកថ្នាំជ្រលក់ចងអល់ដៃលុបជះនាំឲ្យមនុស្សម្នាក់បោះឆ្នោតបាន
ក្រុមហ៊ុនលីនឹងរីហើយចំនួន40,500ដុល្លារបាទប៉ុន្តែក្រុមហ៊ុននោះត្រូវតែទទួលនៅការគ្រប់គ្រងទៅលើចំណុចទីសំខាន់បាទទីមួយគឺជាតិលីត្រាស៊ីលវើហ្នឹងឯងគឺមានប្រតិកម្មប្រហែល ខ្ញុំអាចបោះឆ្នោតបានពីរដងទេអានឹងយើងសង្គ្រោះជាតិមិនសូវធ្វើបារម្ភតែបើសិនជាបញ្ជីចុះឈ្មោះមិនសូវមានប្រសិទ្ធភាពដូចកន្លងមកអានឹងរឹតតែធ្វើឲ្យយើងធ្វើបារម្ភលោកសុកអេសាន អ្នកណាដែលធ្វើជាជាតិទីមីហើយវាតែតែមានការលុបជ្រះក៏ប៉ុន្តែខ្ញុំយល់ថាចំពោះការពាក់ព័ន្ធនឹងការបោះឆ្នោតមិនមានបញ្ហាអីទេបាទលើកលែងតែអ្នកដែលមានចេតនាទុច្ចរិតចង់បង្កបាតុភិតកើតឡើងនៅក្នុងការបោះឆ្នោតបើយើងជាអ្នកមនុស្សត្រឹមត្រូវយើងអញ្ជើញទៅបោះឆ្នោតយើងបដិធម្មតាដើម្បីសម្គាល់ថាយើងបានបោះឆ្នោតហើយតែចុះបើសិនណាជាមានអ្នកដែលមានចេតនាទុច្ចរិតទៅយកថ្នាំមកលុបដើម្បីទៅបោះឆ្នោតម្ដងទៀតអានឹងខ
บ่บ่ทายโยประดับกระดาษโดยจะตึกเรียนซอกอันมวยจะตึกเรียนกระเจาะตึก
ลุ้มอ่ะนั่งบางใจแต่ก็มีใจตนามันอ่อยกินในจำมันทาเพียบจุ่มรงจุ่มรัดในบรรดาหมกปีตักนำจุลลุ่งจังอ่อได้ทลอกกัดมีมันดองรวยหมกหายสำหรับกาบอชนาวชิดขึ้นฉน้ำปีปอนดับใบกาลอกรมองค์การสังคมซีเวอร์เต้ใช้หมกอ่างทาตักนำนี่หลบเจียแต่เล็กนี้ กรอนไตจิกาบัชนาลเจริญกรอมปรึกษาคุมสังกัดลูกหองปุถีบังฮั่งปีจิตตสะก็จะมองมาจับมีที่มักการโดยทางจะเลยทางงานนั้นแต่เป็นโซมสัญญาณจุลิทธาก็จะมองในใจทุกกรองสถานการณ์บ้านตามในทางมันอาจมีเนี่ยบัชนาลเลือกที่มันลองได้โดยทางให้พออีมุ้ยคือเป็นที่ช่วยบัชนาลอับอันนี้ชุมสตูนเลยเหรอใช่ ทายที่ไปนั่งจีบชนาวนั่นคือสัตว์เนื้อดุทอดซึ่งมันอาจจะน้ำเอาออกเป็นรูปตามเต๋อทายที่ไปเนี่ยแต่ถ้าชนาวนั้นสัตว์ใจใจตามจึงเอาชิดมือให้ชุกลงเองแต่บรรทัยบชนาวตัดที่สมกรมูลให้สมัยรุ่นตรีที่สมกรเลยชุกลงเองทางบาดออกเสียดทายที่ไปชนาวในการตัดตรงตัวนั่นเองคือบาดเนี่ยนะเห็นบรรทัยนั่งเลี้ยง แต่ขมายนั่งยกมอชนาวนี้ยกมอชนาวนี้นู้นนั่งเรียนตกตอนในเรื่องมองประกินในจานบ่ามวยจีนมันโซมเป็นเจ้าท่าจูบไปเจี๊ยบปลาเป็นขมายจะได้มันตากระดอยคือมันเรียนปัญญาไอเดียเรียนไม่ใช่วิธีใช้ยึดอาจุกรงปัญญาบ้านกรณฑาโกโจบองนั้นอารวาสตามสตาร์ทผู้ชายสัมภาระอัตราประเสริฐขมายจ้ะตายหลุดซ้อมคนเทียมนี้มันตกจุดลอยเทียมมือได้สนามวิทยาได้มันอาเชียงมันบานได้ยังอันนี้เคยจะสอบวิจัยได้ไหลใจหลายวัชนาวเป็นกรุ๊ปพ่อปานได้ซะที่รูปมือ
chẳng hạn mang khơi chưa có thời gian chuyên ca mơ mà nó về xây xa về bắt bằng bắt bằng dân ca môi thôi thì nó kia tất cả một đại thứ hai để lúc trẻ nó hay chẳng hạn mang tập khen dân ca môi kia tới nơi quê là mẹ bác sáu châu một chút lấy xa thì ca này lấy bà chi bác sáu thằng hai xây thôi thì tất cả những ngày mang tên mà lục xoắn cháy mà khuyên xì ca thì nó mơ từ lời của bộ ăn thì mới ca cho xuống nâng mà dân gì ca cho xuống mà nông mẹ mãi cho phản tì tế phần này là mình thì mà này ra mẹ lại bỏ nó thôi rồi mẹ cho bờ mẹ bỏ nó à mẹ cho xuống hai nó còn mình ai cho là người ba cho mà này ra mẹ lại bỏ nó thôi cho mình ai bỏ là người ba này thì vừa thì anh hiện tại hai thì mọi người toàn nó còn không chịu đến và lần chỉ đứng với hai ông với đây như trời miền ca trong giác trào thì ca chưa chắc lăng từ lớn và chạy cầm chưa còn nên là cứ ca được tua dốc nào Karika bị tiền vào đây còn đôi chỉ cả phần đất bán mặt chắc từ miền tây được bỏ để bắt mặt ngoài đó để chỉ còn phải ha ai miền ca lục ấy thì chỉ tiền được bỏ nào tiền chẳng tôi phải chờ lúc trẻ nó không tất hơn để chỉ không nó liên lạc là còn phải mua gì đó để ăn tạm biệt này lục miền nì và khi chẳng riêng chọn cho ta tam tam với cả ta thì tiền không máu tập năm đến nhà ma để có bóng hay có bóng tại phải thì đã mở đó thì bắt ca bắt sau được một muốn đó với ca đâu khi được biết chuyện tình hai vì ai chia ai mối đồng bay ở miền ca thì ca xưa còn thấy từ lâu được biết mấy ca nhưng hai ta còn mong tính năm nhưng máu người ta ca tin thì một muốn đó miền ca tình nhất lên cũng được kia trầm trời như thế với con nhà nam mui bên kia tình nam tình năm để ai cũng bàn họ thành đó mà lục sập ấy sáng chưa chạy lời ca nghĩa là bao kêu cho bò tụi tôi cái nắp bát chỉ chốn với tụi tôi giống bà này thì tụi cô cho bó chia cái nắp bát chỉ chốn cho nhã rùm bằng ca chỉ muốn cái nắp bát đại miền asana mới không sập kia dần thế cái nào dương bằng ca thì hỏi dương trời bậc quốc ca chưa tụng chất đo kia đam mây thư ca miền nên hỏi miền có sắp thực sự khổ bà nội chân nè áo vấy tới chưa đam nói sai đam mây ai cực nhiên sẵn ngập chật bằng tòa bì tất thật nam chưa đồn lụa chân áo đáy lục trẻ nữ đam nói sai cứ trời tế thì nế tha tật màu lý mình ai lục chân bàn thì chú khi nữ tật kết đại kia đã cho nó bây giờ đây mình chưa biết thố chàng thì nế chàng bằng trí thì nế chàng tật màu dạ tật màu nó đại kia hào thật lúc mình chạy nâng ấy khi ông miên ca sợ sài nà để cô chú bó mình đàn thư ôi miên ca trong trời chắc một hợp tỷ trô rương tật màu nó cứ chồng nức sợ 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 thì mỗi những cái khác tập luyện tập luyện cái không hôm nay dừng tập chia thành những tình trạng nào nó thường mấy ở chơi còn thêm
away cái đó tới mình ăn riêng cái đó không bây giờ thì một cái cuốn màu mình nhận tới thì muối chi phí bao sạch kia trong phần nhưng mình ai vừa ăn được sao phí cái liền cái kiện thế chơi cái vợ thời niên cái tiền cả ấy làm vậy rút tiền được mới nè nè để mà bón cao hơn ao cái cho phát lấy cao đi ấy chặt bằng thêm từ lứa với chi bón cao tương tới là vậy chi phí cái mọi toàn bàn បោះឆ្នោតពីដល់ឬក៏ប្រឡំបោះឆ្នោតអីហ្នឹងបាទអានេះបើសិនណាជាការរកគុណភាពនៃទឹកឆ្នាំនឹងរកបន្តបានទេខ្ញុំគិតថាគេពិបាកទីតែពីជាពេលការបោះឆ្នោតហ្នឹងរយៈពេលមួយទឹកទៀតខ្ញុំនិយាយទៅខ្លីណាមួយដែលត្រង់នឹងការអបបោលអបដល់នៅទឹកឆ្នាំថ្មីដែលមានគុណភាពទៅប្រកាសថាមិនចឹងទេការបខំគឺយើងបង្កអាចមានបន្តទទួលបាយនឹងក្រោយពេលបោះឆ្នោតទៀតទៅទីគណៈបកនិមួយគឺជាខាងនៃការយើង ការយកនឹងទឹកឆ្នាំអបចោលប្រកាន់ពីទីយមោពិសេសអ្នកដែលចាញ់នឹងយករឿងនេះមកនិយាយថាដោយសារតែមានអ្នកជួយទីចុកឈ្មោះទីបៃតងអីចឹងណាកម្មវិធីនេះសហការឧបត្ថម្ភដោយកេមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាសម្រួលដល់ការរំលាយអាហារបំបាត់ស្ត្រេស ធ្វើឲ្យពិសារបាយបានសម្រាប់លក់ស្រួលនិងបំបត្តិការឈឺសន្លាក់ឆ្អឹងកេមប្រូប៊ីយោទិកជាផលិតផលពេពេអឹមនិងខនហ្វីរ៉ែលហើយចែកចាយដល់ក្រុមហ៊ុន DKSH សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិទ្យាសាស្ត្រសិក្សានៅ CUS ស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលនាំផ្ដាច់មុខកាហ្វេពីប៉ៃលិននិងម៉ាដូគេរីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC ដើម្បីកំណត់រីចម្រើនសាលារៀនអន្តរជាតិអាមេរិកកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតទៅលើគុណភាពវិន័យនិងសេវាកម្ម AIS សូមលើកទឹកចិត្តរាល់ការយកយល់អាជាស្រ័យគ្នាទាំងឡាយនៅក្នុងសង្គមទេសនាព្រឹត្តិការកម្ពុជានៅឆ្នាំនេះព្រះរាជពិធីច្រត់ព្រះនង្គ័លត្រូវបានធ្វើឡើងនៅខេត្តព្រៃវែងដោយមានអភិបាលខេត្តនិងព្រះរាជាជាតួអង្គស្ដេចមាសនិងព្រះមេហួរការប្រារព្ធព្រះរាជពិធីនេះជាការចាំបាច់របស់ប្រទេសកម្ពុជាដើម្បីបង្ហាញថាខ្មែរមានប្រពៃណីវប្បធម៌បុរាណដ៏ល្អបក្លួនបាទទោះណាជាជំនឿជាក់ស្ដែងនិងប្រទ្នោលនៃការផ្សងតាមរយៈពិធីនេះម
ដែលបានចាប់ផ្ដើមធ្វើហើយនៅថ្ងៃសុក្រទី12ខែឧសភានេះនៅក្នុងខេត្តព្រៃវែងដោយមានការយាងជាព្រះរាជាធិបតីរបស់ព្រះមហាក្សត្រខ្មែរព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះរាជពិធីបុណ្យច្រត់ព្រះនង្គ័លគឺជាព្រះរាជពិធីទ្វារទសមាសដែលមានប្រវត្តិយូរលង់ណាស់មកហើយនោះតែងតែប្រារព្ធធ្វើជារៀងរាល់ឆ្នាំនៅក្នុងខែពិសាខនៅឯវាលព្រះមេនស្ថិតនៅខាងជើងព្រះបរមរាជវាំងនៃរាជធានីភ្នំពេញព្រះរាជពិធីបុណ្យប្រពៃណីនេះធ្វើឡើងក្នុងគោលបំណងផ្សងមើលប្រថ្នូល របស់ស្រុកទេនឹងការងារកសិកម្មទៅតាមការបរិភោគរបស់គោឧសភរាជម្យ៉ាងទៀតក៏ជាការដាស់តឿនក្រើនរំលឹកដល់ប្រជាជនខ្មែរដែលពឹងផ្អែកទៅលើការធ្វើកសិកម្មជាចម្បងនោះឲ្យបានដឹងថារដូវវស្សាបានចូលមកដល់ហើយតាមកម្មវិធីដែលបានគ្រោងទុកនៅឆ្នាំនេះ ព្រះរាជពិធីច្រត់ព្រះនង្គ័លត្រូវបានរៀបចំឡើងនៅខេត្តព្រៃវែងបន្ទាប់ពីឆ្នាំកន្លងទៅបានរៀបចំនៅឯទីលានជលដំរីក្នុងបរិវេណប្រាសាទអង្គរធំនៃខេត្តសៀមរាបកូនប្រុសលោកជាស៊ីមអតីតប្រធានគណៈបកប្រជាជនកម្ពុជាលោកជាសុមេធីអភិបាលខេត្តព្រៃវែងត្រូវដើរតួជាស្នេហ៍មាសហើយភរិយារបស់លោកគឺលោកស្រីជាផលគុណជាមេហួរ ជាការកត់សម្គាល់ព្រះរាជពិធីច្រត់ព្រះនង្គ័លកាលដើមឡើយត្រូវគេប្រកធ្វើឡើងរយៈពេល3ថ្ងៃក៏ប៉ុន្តែនាសម័យបច្ចុប្បន្នដោយការវិវត្តនៃសង្គមម្យ៉ាងដោយព្រះរាជាមន្ត្រីដែលជាអ្នកមុខអ្នកការរួមទាំងប្រជារាស្ត្រមានភាពមមាញឹកផងនោះទើបព្រះរាជាលោកក៏បានសម្រេចការប្រារព្ធពិធីនេះមកនៅត្រឹមរយៈពេល1ថ្ងៃវិញ ដោយឡែកការរៀបចំព្រះរាជពិធីច្រត់ព្រះនង្គ័លនាសម័យថ្មីនេះត្រូវបានរៀបចំឡើងនៅទីតាំងខុសៗគ្នាទៅតាមបណ្ដាខេត្តក្រុងលែងស្ថិតនៅមួយកន្លែងឯវាលព្រះមេនដោយពីអតីតកាលទៀតហើយ
អ្វីដែលជាការចង់ដឹងនិងគួរឲ្យតាមដានពីសាធារណជននៅក្នុងព្រះរាជពិធីនេះគឺការផ្សងគោឧសភរាជខណៈដែលមានការជួចជុំវិញព្រះស្រែចំនួន3ជុំដោយនឹងគាត់ចំនួន3 គោឧសភរាជត្រូវបានគេដោះលែងឲ្យទទួលទានអាហារ7មុខគឺស្រូវពោតសណ្ដែកល្ងស្មៅទឹកនិងសូរ៉ា តាមជំនឿចាស់បុរាណការផ្សងគោឧសភរាជមានប្រសិទ្ធភាពណាស់ប្រធនោលស្រុកទេការប្រកបការងារកសិកម្មនិងគ្រោះមហន្តរាយដោយជំងឺរំកាត់នានានិងទៅតាមនោះគឺទៅតាមការទទួលទានរបស់គោឧសភរាជលើអាហារទាំង7មុខក៏ប៉ុន្តែសម័យកាលក្រោយៗមកជាពិសេសសម័យបច្ចុប្បន្នជំនឿការទស្សន៍ទាយនិងប្រធនោលនានាដែលកើតចេញមកពីការផ្សងគោឧសភរាជហាក់លែងជាក្រិតក្រមនៃការប្រណិប័តទៅតាមលំអាននៃជំនឿបុរាណទៀតហើយការផ្លាស់ប្ដូរនេះត្រូវគេកត់សម្គាល់ឃើញថាមក
ថាកសិករនឹងធ្វើស្រូវបានផល ពេលខ្លះទៀតគោឧសភរាជបរិភោគទឹកច្រើនដែលនាំឲ្យរំពឹងថានឹងមានភ្លៀងធ្លាក់បរិបូរណ៍ផ្ទុយទៅវិញចត្តាបិទជាសះសម័យកាលពឹងផ្អែកលើឧតុនិយមបានគ្របដណ្ដប់ជំនឿនៃការផ្សងទាំងអស់នេះទៅហើយ ពលគឺប្រជាកសិករគួរតែកុំមានការប្តេជ្ញាព្រួលទៅលើការផ្សងគោឧសភរាជខ្លាំងពេកគួរតែផ្ដោតទៅលើភាពជាក់ស្ដែងនៃសង្គមសេដ្ឋកិច្ចនយោបាយនិងវប្បធម៌ភាពជាក់ស្ដែងនៃសង្គមជាឧទាហរណ៍ការដាំដុះស្រូវសណ្ដែកល្ងឬពោតដំឡូងបើពុំសិក្សាពីទីផ្សារជាក់ស្ដែងទេនោះកសិករនឹងមិនអាចធ្វើទៅបានដោយគ្រាន់តែមានការរំពឹងទុកដែលមិនមានមូលដ្ឋាន ទោះយ៉ាងណាការរក្សានៅប្រពៃណីបុរាណជាការចាំបាច់ប្រពៃណីទំនៀមទម្លាប់គឺជាវប្បធម៌តំណាងឲ្យអត្តសញ្ញាណខ្មែរវប្បធម៌រលត់ជាតិរលាយហើយប្រជាពលរដ្ឋទាំងចាស់បុរាណក្តីទាំងយុវវ័យក្តីអ្នកអភិរក្សនិយមក្តីគួរនាំគ្នាថែរក្សាការពារនិងប្រណិប័តទៅតាមអ្វីដែលជាព្រះរាជប្រពៃណីបុរាណនិងល្អផូរផង់ដែលប្រទេសកម្ពុជាតែងថែរក្សាជាដរាបរៀងមក មួយវិញទៀតព្រះរាជពិធីនេះគួរតែត្រូវបានផ្សព្វផ្សាយនិងណែនាំទៅដល់យុវជនជំនាន់ក្រោយឲ្យមានការស្វែងយល់ពីសារៈសំខាន់នៃប្រពៃណីរបស់ខ្មែរនិងនាំគ្នាឲ្យតម្លៃធំជាងវប្បធម៌ប្រពៃណីដែលបានជ្រៀតចូលពីបរទេសមកក្នុងស្រុកខ្មែរនាសម័យបច្ចុប្បន្នផងដែរ លោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីយ៉ាហ្គេឡារ៉ូវនៅថ្ងៃទី10ឧសភាកន្លងទៅបានធ្វើកិច្ចចរចានៅទីក្រុងវ៉ាស៊ីនតោនជាមួយសមាភិកអាមេរិកកាំងរបស់គាត់គឺលោករិចធីលឺសុនហើយបន្ទាប់មកត្រូវបានទទួលជួបនៅសេតាវីមានដោយប្រធានាធិបតីដូណាល់ត្រាំកម្មវិធីនៃការពិភាក្សាគឺអំពីទំនាក់ទំនងរវាងមហាអំណាចទាំងពីរអំពីស្ថានភាពនៅអ៊ុយក្រែនអំពីវិបត្តិនៅសេរីក្រោយពីកិច្ចចរចានោះប្រមុខការទូតរុស្ស៊ីថ្លែង
ទីក្រុងមូស្គូបានចុះហត្ថលេខាដើម្បីឲ្យគ្រប់គ្នាស្ងប់ចិត្តបន្ទាប់ពីទឹកថ្នាំនេះអ្វីដែលប្រព័ន្ធផ្សព្វផ្សាយនៅមូស្គូចាប់អារម្មណ៍គឺជំនួបលោកត្រូវបានលោកឡារ៉ូវលាតត្រដាងក្នុងសន្និសីទសារព័ត៌មាននៅឯស្ថានទូតរុស្ស៊ីក្នុងរដ្ឋធានីអាមេរិកយើងស្ដាប់ការឆាយារីកាពីមូស្គូ អ្វីដែលប្រព័ន្ធផ្សព្វផ្សាយនៅមូស្គូចាប់អារម្មណ៍គឺជំនួបលោកត្រាំនិងលោកឡាវ៉ូរ៉ូវបានពន្យាទៅតែ 40 នាទីបាននៃថាពីរដងកន្លះខ្លីជាងពេលដែលលោកប្រមុខរដ្ឋរុស្ស៊ីពូទីនបានចំណាយសម្រាប់ធ្វើជំនួបជាមួយលោករដ្ឋមន្ត្រីការបរទេសអាមេរិករិចទីលាក់សិននៅវិមានក្រមឡង់កាលពីមួយខែមុនគឺថ្ងៃ12មេសាទោះយ៉ាងណាក្តីក៏ទីភ្នាក់ងារព័ត៌មាន AP បានហៅជំនួបនៃចៅហ្វាយថ្មីរបស់សេតាវិមានជាមួយប្រមុខការទូតរុស្ស៊ីថាជាសញ្ញានាំទៅកាន់ការកែអយល្អឡើងទំនាក់ទំនងរវាងប្រទេសទាំងពីរពេលបូករូបតូរយាកានៃជំនួបនៅក្រុងវ៉ាស៊ីនតោនមានតែលោកប្រមុខការទូតរុស្ស៊ីប៉ុណ្ណោះដែលបានថ្លែងទៅកាន់ពួកអ្នកកាសែតអំពីទំនាក់ទំនងរុស្ស៊ីអាមេរិកាំងតាមសម្ដីលោកឡាវ៉ូរ៉ូវក្នុងជំនួបនៅសេតាវិមានលោកប្រធាននៃទូតប្រទេសសហរដ្ឋអាមេរិកដូណាល់ត្រាំ បានសម្ដែងនៅក្តីប្រាថ្នារបស់ខ្លួនមានទំនាក់ទំនងជាមួយរុស្ស៊ីដែលនាំមកនៅគុណប្រយោជន៍ទៅវិញទៅមកទំនាក់ទំនងប៊ីសនេសទំនាក់ទំនងអន្តរជាតិដែលឈលលើផលប្រយោជន៍ម្ខាងៗកិច្ចសន្ទនាដែលយើងបានធ្វើ
គឺសេរីពីមនុស្សគុំវិជាដែលតែងបានសម្គាល់រដ្ឋបាលលោកអូបាម៉ារដ្ឋបាលលោកត្រាំដែលក្នុងនោះគឺទាំងរូបលោកប្រធានាធិបតីត្រាំផ្ទាល់ទាំងរូបលោកប្រមុខការទូតទីដកសិនតាមដែលខ្ញុំប្រកាសក្នុងចិត្តជាថ្មីម្ដងទៀតតាមរយៈជំនួបថ្ងៃនេះគឺជាមនុស្សសច្ចា ហើយគេចង់និយាយឲ្យបានត្រូវគ្នាជាមួយរុស្ស៊ីដើម្បីដោះស្រាយបញ្ហាដែលចោទយ៉ាងជាក់លាក់ហើយអាស្រ័យនឹងដំណោះស្រាយវាដែលនឹងប្រព្រឹត្តទៅការអភិវឌ្ឍប្រទេសជាតិនិងសុខុមាលភាពពលរដ្ឋរបស់គេតបនឹងសំណួរអ្នកកាសែតអាមេរិកកាំងចោទហើយចោទទៀតអំពីការជ្រៀតជ្រែកស្អីណាពីខាងរុស្ស៊ីទៅក្នុងការបោះឆ្នោតនៅអាមេរិកលោកឡាវរ៉ូសបានឆ្លើយដោយអំណត់អត់ធ្មត់ថាការណានៅអាមេរិកពួកអ្នកនយោបាយចេះតែនិយាយប៉ោ
ពួកគេខ្លួនឯងផ្ទាល់បន្ថោកបន្ទាបតម្លៃប្រទេសអាមេរិកព្រមនាំជាការខូចខាតយ៉ាងធ្ងន់ដល់ប្រព័ន្ធនយោបាយរបស់សហរដ្ឋអាមេរិកដោយខិតខំបកស្រាយថាមានអ្នកក្រៅណាគ្រប់គ្រងលើអាមេរិក លោកឡាវរ៉ូបានជំរាបដឹងថាមានការព្រមព្រៀងគ្នាអំពីជំនួបទ្វេភាគីផ្ទាល់រវាងលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនិងលោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនក្នុងបរិវេណនៃជំនួបកម្ពុជាម២ព្រឹត្តិដែលមានសេចក្តីខំហ៊ុនជាគីក្នុងលោកហៅថាជ័យ២០ដែលនឹងប្រព្រឹត្តទៅនៅក្នុងហំបុកប្រទេសអាល្លឺម៉ង់ក្នុងខែកក្កដាឆ្នាំនេះតាមប្រសាសន៍លោកឡាវរ៉ូលោកត្រាំក្នុងជំនួបនៅសេតាវីមានបានបញ្ជា
ដែលបានជួយដល់មនុស្សចម្ពោះលទ្ធផលនៃកិច្ចចរចាដោយហៅជំនួបដែលបានប្រព្រឹត្តទៅថាល្អណាស់ល្អណាស់សំខាន់តែសំខាន់គឺទាំងរូបប្រធាននៃសភាត្រាំទាំងរូបប្រធាននៃសភាពូទីនដាក់ទិសដូចគ្នាដំណងទៅសម្រាប់ឲ្យបាននៅលទ្ធផលជាក់លាក់អំពីវិបត្តិនៅសេរីលោកប្រធាននៃសភាត្រាំបានថ្លែងអំពីភាពចាំបាច់ត្រូវតែបញ្ឈប់ ហើយគាត់ជឿជាក់ថាអាមេរិករួមជាមួយរុស្ស៊ីមកជាសម្រេចបាននៅវឌ្ឍនភាពក្នុងបញ្ហាសេរីប៉ុន្តែគាត់ក៏បានអំពាវនាវមូស្គូឲ្យបំពាក់ខ្សែបង្ហៀលឬរូបលោកប្រធាននៃសភាបាសារ៉ាអាឡាសាតនិងលើប្រទេសអ៊ីរ៉ង់ទៅលោកឡាវរ៉ូវពីចំណាយគាត់មានប្រសាសន៍ថារុស្ស៊ីប្រាថ្នាឃើញអាមេរិកចូលរួមយ៉ាងដិតដល់ក្នុងដំណោះស្រាយវិបត្តិនៅសេរីហើយគាត់ក៏សម្គាល់ថា ទាំងក្រុមវ៉ាស៊ីនតោនផ្ទាល់ក៏យកចិត្តទុកដាក់ក្នុងរឿងនេះដែរការនេះបញ្ជាក់ដល់គូជំហរលោកប្រធាននៃសម្ដេចត្រាំដែលថ្លែងថានៅសេរីសំខាន់ជាចម្បងគឺជំនះឲ្យទាល់តែបានលើពួកភេរវជនអំពីបួនតំបន់សន្តិសុខបង្កើតឡើងនៅសេរីដោយបីប្រទេសជាអ្នកធានាដល់ការជួបបានក្នុងប្រទេសនោះគឺរុស្ស៊ីទុរគីអ៊ីរ៉ង់លោកឡាវរ៉ូវលើកឡើងថាសហរដ្ឋអាមេរិក ក៏អាចចូលរួមពិភាក្សាគ្នាក្នុងតបតទៅក្នុងការធានាសុវត្ថិភាពទៅក្នុងការត្រួតពិនិត្យលើរបបឈប់បាញ់និងទៅក្នុងដំណោះស្រាយបញ្ហាមនុស្សធម៌អំពីស្ថានភាពនៅអ៊ុយក្រែនលោកប្រមុខការទូតសហរដ្ឋអាមេរិករិចទីដាក់សុនពេលជួបចរចាជាមួយលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីសេរីឡាវរ៉ូវបានគូបញ្ជាក់ថាចាំបាច់ត្រូវឲ្យមានការចម្រើនទៅមុខក្នុងដំណើរបំពេញតាមកិច្ចព្រមព្រៀងក្រុងមីនស្ក ស្រីអំពីដំណោះស្រាយវិបត្តិនៅអ៊ុយក្រែនប្រមុខក្រសួងការបរទេសអាមេរិកគូបញ្ជាក់ថាបញ្ហាលុបទណ្ឌកម្មពីរុស្ស៊ីគឺនៅមិនទាន់ដល់ពេលចប់នៅឡើយតាមសម្ដីគាត់ទណ្ឌកម្មប្រឆាំងរុស្ស៊ីនិងបន្តមានសុពលភាពដដែលដរាបណាដែលមូស្គូមិនទាន់លុបទៅវិញទេជំហានដែលបានបង្កឲ្យមានដាក់ទណ្ឌកម្មនេះលោកប្រមុខការទូតរុស្ស៊ីសេរីឡាវរ៉ូវដោយថ្លែងក្នុងសន្និសីទកាសែតបានចំណុចលើកឃើញថាបញ្ហាទណ្ឌកម្មឥតមានលើ
ដែលបានបញ្ជាឲ្យសមាភិកគីគាត់លោករដ្ឋទីដឹកសំក្រៃតាមសន្តិគាត់យើងមិនពិភាក្សាទេរឿងតនកម្មពីព្រោះវាមិនមែនជាបញ្ហារបស់រុស្ស៊ីវាជាសកម្មភាពប្រឆាំងរុស្ស៊ីធ្វើជាឯកតោភាគីដោយសហរដ្ឋអាមេរិកទេតើ បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.rfi.fo ឬជាភាសាបារាំង www.khmer.rfi.fr នេះទីទស្សនៈសារព័ត៌មាននេះគឺជាការរៀបចំជូនដោយសរពិសីសូមអញ្ជើញលោកនាងស្ដាប់ដូចតទៅ
នៅលើទំព័រមុខនៃកាសែតភ្នំពេញប៉ុស្តិ៍នៅថ្ងៃនេះបានដាក់រូបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងនៅក្នុងវេទិកាសេដ្ឋកិច្ចពិភពលោកដែលត្រូវបានធ្វើឡើងនៅសន្តិការគីសុខាភ្នំពេញកាលពីម្សិលមិញអមដាក់អត្ថបទមួយធំជាងគេនៅលើទំព័រមុខផ្នែកកណ្ដាលរបស់ខ្លួនតែម្ដងកាសែតភ្នំពេញប៉ុស្តិ៍បានឲ្យចំណងជាងថាមេដឹកនាំវិនិយោគិនប្រាជ្ញាជំរុញអភិវឌ្ឍវិស័យបច្ចេកវិទ្យាក្នុងវេទិកាសេដ្
ប្រាក់ចំណូលរបស់ប្រជាពលរដ្ឋកម្ពុជានឹងការឡើងដល់1,600ដុល្លារអាមេរិកក្នុងម្នាក់នៅក្នុងឆ្នាំ2028ខាងមុខនេះខណៈដែលឆ្នាំ2026កន្លងមកប្រាក់ចំណូលរបស់ប្រជាពលរដ្ឋអ្នកបានកើនឡើងដល់1,700ដុល្លារនេះបើតាមកាសែតស្មីកម្ពុជាយើងបញ្ចប់ទស្សនសារព័ត៌មាននៅថ្ងៃនេះដោយកាសែតកម្ពុជាថ្មីបានឲ្យចំណងជើងនៃប្រធានរឿងនេះថាគ្រួសារតបមកខៀវពលីអាចទទួលសំណងពី UN ភ្នំពេញពោះបានឲ្យចំណងជើងនៃប្រធានរឿង
ខណៈប្រទេសឃើញសាកសពស្ត្រីម្នាក់ដែលត្រូវបានគេអះអាងថាជាប្រពន្ធក្រៅរបស់តារាកំប្លែងជើងចាស់ហុងដែរនៅក្នុងបន្ទប់ជាន់ទី5នៃអគារខុនដូកំពុងសាបនាស្ថិតនៅក្នុងខណ្ឌដង្កោរាជធានីភ្នំពេញតាមការពិនិត្យកាមេរ៉ាសុវត្ថិភាពនិងការអង្កេតរបស់សមត្ថកិច្ចបានធ្វើការសន្និដ្ឋានជាជំហានដំបូងដោយសមត្ថកិច្ចបានដាក់ការសង្ស័យទៅលើកូនប្រុសលោកហុងដែរជាជនដែលដើរនៅក្នុងឃាតកម្មនេះ លោកសាងសន្តិរិទ្ធជាអ្នកកសាតជើងចាស់ប្រចាំស្ថាប័នកសាតអន្តរជាតិនៅស្រុកខ្មែរបច្ចុប្បន្នលោកមានជំងឺនិងមិនអាចធ្វើការបានហើយលោកត្រូវចំណាយប្រាក់ជិត200ដុល្លារក្នុងមួយសប្តាហ៍ដើម្បីលាងឈាមចាប់តាំងពីខែឧសភាឆ្នាំ2016មកប្រាក់ដែលលោកបានសន្សំក្នុងការងារជាអ្នកកសាតជាង20ឆ្នាំមកហើយនេះគឺលោកបានចំណាយអស់ហើយសម្រាប់ព្យាបាលជំងឺរបស់លោកលោកមានក្តីប្រាថ្នាចង់ក្រោយមួយគឺលោកចង់សរសេរសៀវភៅយ៉ាងតិចម
ជួយអ្នកខ្ញុំបាទដូចតទៅតែគូចាប់ដើមដំបូងគូជានិស្សិតជំនាន់ទី2សាកលវិទ្យាល័យភាសាអង់គ្លេសនៅឆ្នាំ81 96ក៏ពេលឆ្នាំ96មិនប៉ារីអាក្រេមិនហើយនៅទីក្រុងប៉ារីហើយកាលនឹងទៅ មានសក់ក្នុងសម្លៀកបំពាក់អាវខៀវដៃខ្លីហើយក្បាលរបស់លោកមានសក់ស្កើច្រើនជាងសក់ខ្មៅនោះគឺជាលោកសាំងសុអិនរិទ្ធអតីតអ្នកកសាតលើកម្ពុជាដេរីបច្ចុប្បន្នលោកនៅជាមួយនឹងជំងឺដែលទាមទារឲ្យលោកត្រូវតែធ្វើការផ្លាស់ប្ដូរឈាមពីដងក្នុងមួយសប្ដាហ៍ដើម្បីបន្តជីវិតរបស់លោកមកអញ្ចឹងអ្នកកសាតនៅលើភពលោកច្រើនណាស់មកដល់ពេលហ្នឹងសម័យហ្នឹងគ្រូ ดิสัตเพียงสร้างในชั้นที่ปีเอาไว้กระทรวงการบอเตยืนนั้นอดเมียนบกกระลึกทุกครวนนองกาช่วยเนี่ยกระแสได้มาปีลือพิภพลูกมาอันเดียกระแสเชียงปีใบรอยเนี่ยต่อไปนั้นโดยสารผู้ในชั้นที่ปีเจียงใหญ่องเล่บิบเบอร์นั้นการนั้น ជំនាញមានស្រុកកំណើតនៅក្នុងខេត្តកណ្ដាលនិងបានមកស្នាក់នៅរៀនសូត្រក្នុងវត្តលង្ការរាជធានីភ្នំពេញលោកមានប្រវត្តិធ្វើជាអ្នកកសាតនេះនៅពេលដែលលោកបានចូលរៀនភាសាអង់គ្លេសនៅក្នុងសាកលវិទ្យាល័យភូមិន្ទភ្នំពេញក្នុងឆ្នាំទី2គឺពេលនោះហើយលោកត្រូវបានក្រសួងការបរទេសសម័យរដ្ឋកម្ពុជាហៅឲ្យទៅជួយបកប្រែឲ្យអ្នកកសាតបរទេសនិងធ្វើជាអ្នកកសាតយ៉ាងពេកខ្លីគូបកប្រែឲ្យចេះ ប្រាំអ្នកមីស្ទ័រម៉ាស្គីសូហើយក៏ចាប់ដើមធ្វើខ្សែយ៉ាងពេកខ្លីមកភ័យមួយថ្ងៃគេជួមភ័យមួយថ្ងៃដល់ពេលហ្នឹងយើងមិនបើយើងអត់ដឹងថាខ្សែហ្នឹងវាមានអីមិនអីមិនទេហើយយើងវាចៃដន់តែគេត្រូវការយើងបកប្រែទេដល់ពេលហ្នឹងបានយើងយល់អត្តន័យខ្សែខ្លះខ្លះ ក្រោយពីបញ្ចប់ការងារជាមួយនឹងអ្នកកសាតបរទេសនៅសម័យរដ្ឋកម្ពុជាលោកក៏បានបន្តធ្វើការងារជាមួយនឹងអន្តរជាតិពីឆ្នាំនៅឆ្នាំ1996មិត្តភក្តិរបស់លោកក៏បានណែនាំលោកឲ្យធ្វើជាអ្នកកសាតរបស់អាមេរិកអាសូស៊ីអេតេដប្រេសបន្ទាប់មកនៅឆ្នាំ1996លោកសាំងសុអិនរិទ្ធក៏បានផ្លាស់ប្ដូរមកធ្វើការជាអ្នកកសាតរបស់កសាត The Cambodia Daily ចាប់តាំងពីពេលនោះរហូតមកដល់បច្ចុប្បន្នដល់ពេលហ្នឹងយើងធ្វើការអន្តរជាតិហ្នឹងបានពីឆ្នាំ ឆ្នាំ93ណាតទៅ94ហើយយើងអត់ការងារធ្វើអត់ការងារធ្វើគូម៉ាក់គូហ្នឹងគេធ្វើកិច្ចការនៅខ្សែដាល់ហ៊ីស៊ីបុតគេក៏ជួយរកការងារយើងធ្វើឲ្យគ្រូមកធ្វើការនៅ AP Associated Press កិច្ចការអាមេរិកាំង ក៏ពេលគ្រូធ្វើការនៅអាសូស៊ីអេតទីប្រេសនឹងបានជិតពីឆ្នាំតាំងពីឆ្នាំ94មកដល់96បានគ្រូមកធ្វើកាសែតនៅកម្ពុជាដែរអ្នកកាសែតជើងចាស់រូបនេះក៏បានរៀបរាប់ពីអត្តបទដំបូងរបស់លោកនៅពេលដែលលោកបានធ្វើការងារជាមួយកាសែត The Cambodia Daily យ៉ាងដូចជាថាគឺការបាញ់ អ្នកនិយាយកសែតអ្នកនិយាយរ៉ាឌីយ៉ូ
kê hai Mr. Mangkul này lục Mangkul nó còn miền cái hai Golden Boy cái hai thằng sầm lên mi chèn dây chạy trên nhà rom nè sẽ đạp ấy giá sầm máy đó tập về nó về miền tây nhà chạy qua đường nhiều bãi thì bánh lục Mangkul nó bánh tịch bánh bài đọc buôn khó và ta ngó về bánh nơi sờ lại cả mà đấy លោកសាងសុអន្តរិតបានព្រាបប្រាប់ខ្ញុំពីភាពលំបាកមួយចំនួនដែលលោកបានជួបប្រទះពេលដែលលោកធ្វើការជាអ្នកកាសែតឡងកាត់តែសម័យមុនមិនមែនអភិសាមមុនមិនដោយលើមានផ្លូវស្នល់ស្អាតអត់កុហកមានទូរស័ព្ទដៃទៅនៅមានអីអីចឹងទេតែសម័យគូនោះវាយដល់អង់គ្លេសទេវាយអង់គ្លេសហើយយើងហ្វាក់ អត្តបទហ្នឹងទៅបាងកកចរាងធ្វើនៅឯទីបាក់អត្តបទយើងហ្នឹងទៅបាងកកទៅហើយបាងគេរីរាយគេរីរាយមកវាហើយបើគេហ្វេកមកវិញហើយបើយើងបញ្ជូនរូបវិញមិនមែនយើងដូចលើដាក់ហាច់ទៅវ៉ៅទៅផែ3នាទីដល់2នាទីដល់យ៉ាងនេះរូបមួយគេចំណាយពេលប្រហែល15នាទីរូបមួយបច្ចុប្បន្នលោកសាងសុអន្តរិតមានកូន 3 នាក់ប្រុស 2ស្រី1ហើយកូនច្បងរបស់លោកកំពុងតែបន្តសិក្សានៅសាកលវិទ្យាល័យមួយនៅខែឧសភាឆ្នាំ 2016 លោកក៏បានធ្លាក់ខ្លួនឈឺហើយលោកត្រូវចំណាយប្រាក់លៀនឈាមមួយដងជិត $100 ព្រោះលោកមានប្រាក់ដើម្បីផ្លាស់ប្ដូរសេរីរៀងក្រលៀនដែលលែងដំណើរការនោះទេព្រោះយើងលៀនឈាមក្នុងមួយអាទិត្យលៀនពីរដង Đóng ở $50 đô thì vô và đô thì vô $45 Tại bây giờ chạy thằng nằm chua đến $50 thì Chứ mà đó mà rồi Chết mà rồi Bây giờ đô thì vô hóa như chạy thằng rồi Rồi thì là được chứ Chúng như thú thời ca Lui chân Dạ khi mà chạy năm đây cũng không to xu luôn Cứ ông hãy lui cả ແລະຄູມີສົມຢ່າເປັນໄພຊ້ຳນັ້ນຄືອໍມີສົມຄູຍັງອັດມີລຸຍດົກະລຽນໃຫ້ຊິໂດຍທີ່ປີຍັງການດົກະລຽນນັ້ນຍັງມັນຖ້າຍັງບານສົບ ກາປີປີថ្មីថ្មីនេះលោកបានទទួលថាវិការ20,000 ដុល្លារអាមេរិកពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីព្យាបាលជំងឺអ្នកកសាទជើងចាស់លោកសាងសុអន្តរិតបានលើកឡើងថាជីវភាពអ្នកកសាទនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នគឺនៅខ្សែណាស់ជាខ្សែគេរស់ដោយសារពាណិជ្ជកម្មកាលណាពាណិជ្ជកម្មអត់មានដូច្នេះយើងអាចលក់ព័ត៌មានយើងបានល្អទេហើយយើងត្រូវតែធ្វើតាមវិជ្ជាជីវៈរបស់យើងនៅតែគូឧទាហរណ៍នេះមានន័យថាអ្នកកសាទ យើងមានជីវភាពនៅសៅបើយើងប្រៀបធៀបទៅប្រទេសជិតខាងជាសាវទេសជិនលឿនដូចសិង្ហបុរីម៉ាឡេថៃការពីលោកនៅមានសមត្ថភាពធ្វើការងារលោកបានបើកបង្រៀនភាសាអង់គ្លេសដោយឥតគិតថ្លៃមួយកន្លែងនៅក្នុងស្រុកកំណើតរបស់លោកប៉ុន្តែដោយសារតែលោកមានជំងឺស្លាប់នោះក៏ត្រូវបានបិទទៅវិញដែរនៅឆ្នាំ 2016លោកសាងសុអន្តរិតបានឲ្យដឹងថាលោកមានក្តីប្រាថ្នាចុងក្រោយមួយគឺចង់សរសេរសៀវភៅមួយក្បាល តាមរយៈឯកសារដែលលោកបានប្រមូលបានជាង20ឆ្នាំមកនេះពី20ឆ្នាំដែលគូកាន់ហ្នឹងគូថាចាស់ទៅគូសេសភៅណាយ៉ាងហោចក៏បានមកក្បាលតែឥឡូវដីកសាររបស់គូហ្នឹងនៅតែចឹងប៉ុន្តែដោយសារគូឈឺទៅគូមិនអាចមានក្តីប្រាថ្នាខ្លាំងដូចមុនទេតែឯកសារគូថត ໃສ່ແດ່ຢ່າເປັນໄພຊ້ຳໄດ້ຄູແລະສາມຕົກນັ້ນໃນក្នុងດາລາຍຕະຄູນະສະດັບປອດມີຕົນເຮັດການຂອງວິຊຸບາລັງRFI 1:30 ມົງດົງເປປຶກໃນມົງ 8:30 ນາທີມົງ 9:30 ນາທີນັງມົງ 5:30 ນາທີສະດັບວິຊຸບາລັງRFI ពិភពលោកຖິດໃນຂອງໃດຂອງລູກແມ່ນ
កម្មវិធីព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅព្រឹកនេះបានឈានមកដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណចំពោះភារកិច្ចរបស់អស់លោកអ្នកនាងដែលបានតាមដានស្ដាប់ការផ្សាយរបស់យើងតាំងពីដើមរហូតដល់ចប់អរគុណអង្គវិសាលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំបាទសឿងភារៈព្រមទាំងសហការីទាំងអស់នៃវិទ្យុបារាំងសូមអរគុណសូមជម្រាបលា